សេចក្តីជូនដំណឹងស្តីពីការទទួលចុះឈ្មោះចូលរួមវគ្គបណ្ដុះបណ្ដាលនិងការប្រឡងនិងកម្មវិធីអប់រំវិជ្ជាជីវៈបន្តក្នុងវិស័យមូលបត្រលើកទី31នាយកមូលបត្រកម្ពុជា NOMOK មានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជននិងក្រុមហ៊ុនធ្វើអាជីវកម្មមូលបត្រក្រុមហ៊ុនធ្វើអាជីវកម្មគម្រោងវិនិយោគរួមក្រុមហ៊ុនធ្វើអាជីវកម្មឧបករណ៍និស្សិតក្រុមហ៊ុនបោះផ្សាយនិងក្រុមហ៊ុនផ្ដល់សេវាក្នុងវិស័យមូលបត្រទាំងអស់ជ្រាបថា NOMOK ចាប់ផ្ដើមទទួលចុះឈ្មោះចូលរួមវគ្គបណ្ដុះបណ្ដាលនិងការប្រឡងនិងកម្មវិធីអប់រំវិជ្ជាជីវៈបន្តក្នុងវិស័យមូលបត្រលើកទី31ចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី20ខែមិនិនាឆ្នាំ2026អាស្រ័យហេតុនេះបុគ្គលដែលបម្រើការងារក្នុងវិស័យមូលបត្រដែលត្រូវបានតម្រូវនិងសាធារណជនដែលមានបំណងចូលរួមវគ្គបណ្ដុះបណ្ដាលនិងការប្រឡងនិងកម្មវិធីអប់រំវិជ្ជាជីវៈបន្តក្នុងវិស័យមូលបត្រលើកទី31នេះអាចចុះឈ្មោះនិងបង់ថ្លៃតាមអនឡាញតាមរយៈគេហទំព័រ https://trainings.scrc.gov.kh ដោយត្រូវបង់ថ្លៃចូលរួមចំនួន1,200,000 រៀលក្នុងម្នាក់ករណីបុគ្គលដែលចុះឈ្មោះក្រោយការបរិច្ឆេទដែលបានកំណត់ត្រូវបង់ថ្លៃចំនួន1,500,000 រៀលជាកំហិតសម្រាប់ព័ត៌មានបន្ថែមពាក់ព័ន្ធនឹងការចុះឈ្មោះនិងការបង់ថ្លៃចូលរួមវគ្គបណ្ដុះបណ្ដាលនេះសូមតាក់ទងមកនាយកដ្ឋានស្រាវជ្រាវបណ្ដុះបណ្ដាលអភិវឌ្ឍទីផ្សារមូលបត្រនិងទំនាក់ទំនងអន្តរជាតិតាមរយៈលេខទូរស័ព្ទ086 585 350 096 99 97 599 096 927 65 42 Telegram ឬ email edu@scrc.gov.kh សម្គាល់ចំពោះការបរិច្ឆេទក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលនិងការប្រឡងនិងកម្មវិធីអប់រំវិជ្ជាជីវៈបន្តក្នុងវិស័យមូលបត្រលើកទី31 NOMOK និងជូនដំណឹងនាពេលក្រោយអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជននិងក្រុមហ៊ុនធ្វើអាជីវកម្មមូលបត្រក្រុមហ៊ុនធ្វើអាជីវកម្មគម្រោងវិនិយោគរួមក្រុមហ៊ុនធ្វើអាជីវកម្មឧបករណ៍និស្សិតក្រុមហ៊ុនបោះផ្សាយនិងក្រុមហ៊ុនផ្ដល់សេវាក្នុងវិស័យមូលបត្រទាំងអស់ជ្រាបជាព័ត៌មានថ្ងៃច័ន្ទ9រោចខែបុស្សឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី12ខែមករាគ្រិស្តសករាជ2026និយត្តករមូលបត្រកម្ពុជា